ចាសសូមគោរពនឹងជម្រាបសួរប្រិមត្តជាទីរាប់អានថ្ងៃនេះផងដែរសូមលើកយកព័ត៌មានកំសាន្តដែលតាក់ទងទៅនឹងពិបាកចិត្តគ្មានអ្នកណាជូនទៅកក់សក់ធ្វើក្រចកហាត់ប្រានស្រីមុំទិញកូនឡានមួយទុកគ្រាន់ជិះទៅខ្លួនឯងចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមពីណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញទស្សនិកជនក៏ដូចជាមិត្តអ្នកគ្រប់គ្រងដឹងកាន់តែបរិហាថាជីវិតឯកជនរបស់តារាស្រីអ្នកនាងកុងច័ន្ទស្រីមុំពិ
កាន់តែកកកពីមួយថ្ងៃទៅមួយថ្ងៃជាស្ដែងការពីពេលថ្មីថ្មីនេះពិធីការនីស្ទីហ្វានរុកនីនិងស្វាមីបានបង្ហោះរូបភាពប៉ុន្មានសន្លឹកនៅលើបណ្ដាញសង្គមគណនីផ្ទាល់ខ្លួនឲ្យឃើញនៅកូនឡានស៊េរីទំនើបថ្មីអមដោយសារដែលបានលើកឡើងថា Welcome my new toy Tivoli មួយនេះមានតម្លៃមិនសូវជាថ្លៃប៉ុន្មានទេសមរម្យជាមួយរូបរាងនិងគុណភាពដំបូងគិតថារកទិញកូនឡានតូចមួយក្រាន់បើកខ្លួនឯងបានពេលស្លន់នៅក្នុងក្រុងពេលហាត់ប្រានធ្វើក្រចកកក់សក់អញ្ចឹងណាព្រោះនៅផ្ទះសុទ្ធតែឡានធំទៅណាម្ដងម្ដងតើតែចាំតែកង់ឡានឬប៉ាប៉ាមិនទាន់ចិត្តសោះតែចុងក្រោយបែរជាត្រូវចិត្ត Tivoli Premium SUV ដកជូតនេះទៅវិញឃើញហើយដកចិត្តមិនរួចមងចានេះគឺជាពាក្យពេចន៍ដែលអ្នកនាងកុងច័ន្ទស្រីមុំបានបង្ហោះនៅក្នុងបណ្ដាញសង្គមទំនាក់ទំនងក្រោយពីឃើញបែបនេះយើងសង្កេតឲ្យដឹងថាជីវិតឯកជនរបស់អ្នកនាងពិតជាមិនធម្មតានោះទេព្រោះតែអ្នកម៉ាក់កូនមួយរូបនេះតែងតែបង្ហោះរូបថតពីភាពហ៊ឺហានៃជីវិតលុយឆាយស៊ីវិល័យព្រមទាំងមានសម្ភារៈប្រើប្រាស់ទំនើបទំនើបជាពិសេសនោះម៉ូដសម្លៀកបំពាក់ម៉ាក់ល្បីល្បីដែលមានតម្លៃខ្ពស់ទៀតផងចានេះគឺជារឿងមួយដែលស្ញប់ស្ញែងចំពោះចាស់គ្រួសារអ្នកនាងកុងច័ន្ទស្រីមុំមែនទែនដែលតែងតែបង្ហាញភាពផ្អែមល្ហែមនិងកក់ក្ដៅឲ្យគ្នាទៅវិញទៅមកហើយនេះគឺជាចាស់កូនឡានទូចដែលអ្នកនាងកុងច័ន្ទស្រីមុំទុកជិះផ្ទាល់ខ្លួនដោយសារតែឡានធំនៅផ្ទះច្រើនពេកពិបាកជិះផងដែរយើងឃើញថាជីវិតរបស់ចាស់អ្នកនាងកុងច័ន្ទស្រីមុំគឺពិតជាហាយសូតែម្ដងចាស់តាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB ទលីញូរបស់នេះខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លេចផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នេះខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណក៏សូមជម្រាបលា